អ្នកទាំងអស់គ្នាមានដែលមានផលវិបាកក្នុងការចង់ copy tag ពីវីដេអូគេយកមកដាក់នៅក្នុងវីដេអូរបស់យើងឯងពេលដែលយើង upload វីដេអូចូលនៅក្នុង channel របស់យើងណាហើយបន្ទាប់មកយើងអត់ដឹងថាទៅសេ tag ពីអីទេអត់ដឹងថាពី tag នឹងយើងត្រូវសេមិនទេអញ្ចឹងណាអញ្ចឹងយើងចង់ copy tag ពីវីដេអូគេដើម្បីយកមកដាក់ក្នុងវីដេអូរបស់យើងអញ្ចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងឧទាហរណ៍ថាឧទាហរណ៍វីដេអូនេះមួយអ្នកទាំងអស់គ្នាណាវីដេអូនេះមួយអញ្ចឹងយើងពិបាករក tag ហ្នឹងមែនទេយើងអត់ដឹងថាមើល tag មិនទេយើងចង់ copy tag ហ្នឹងយកមកដាក់ក្នុងវីដេអូរបស់យើងអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវនេះលែងបារម្ភទៀតហើយលែងមានបញ្ហាទៀតហើយយើងមានកម្មវិធីមួយដើម្បីជួយអ្នកទាំងអស់គ្នាដើម្បីឲ្យអ្នកទាំងអស់គ្នាហ្នឹងស្វែងរក tag ទៅលើវីដេអូណាមួយដែលអ្នកទាំងអស់គ្នាចង់បានអ្នកទាំងអស់គ្នាណាហ្នឹងហើយអញ្ចឹងជំហានដំបូងគឺអ្នកទាំងអស់គ្នាចូលមកនេះមកPlay Store ឬក៏ App Store ហ្នឹងតបមកអ្នកទាំងអស់គ្នាវាយapp មួយដែលមានឈ្មោះថា Tag for Video អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នា install ណាបើសិនបើអ្នកទាំងអស់គ្នាអត់ទាន់ install ទេអ្នកទាំងអស់គ្នា install app ហ្នឹងមកហ្នឹងហើយបន្ទាប់មកអ្នកទាំងអស់គ្នាចុច open មក open ហ្នឹងហើយតបមកវាចេញតម្រង web ហ្នឹងអ្នកទាំងអស់គ្នាតើមកអ្នកទាំងអស់គ្នានេះវាមាន ad អ្នកទាំងអស់គ្នាណាអញ្ចឹងយើងចាំបន្តិចនេះយើងចុចបិទឡើងនេះមកអញ្ចឹងយើងទៅមើលទៅរកវីដេអូអ្នកទាំងអស់គ្នាណាយើងទៅមើលវីដេអូណាមួយដែលយើងចង់បានឧទាហរណ៍ថាយើងចង់បានវីដេអូមួយនេះរបៀបwebsite សម្រាប់បង្កើត thumbnail ដល់ free អញ្ចឹងណាអញ្ចឹងយើងចង់បាន tag វីដេអូមួយហ្នឹងអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាចុចកន្លែង share នេះមកអ្នកទាំងអស់គ្នាចុចកន្លែង share នេះមកតើមកអ្នកទាំងអស់គ្នាចុចពាក្យថា copyតើមកអ្នកទាំងអស់គ្នាចូលមកកម្មវិធីនឹងវិញអ្នកទាំងអស់គ្នាផាសកន្លែងខាងលើនេះកន្លែង search នេះផាសមកអ្នកទាំងអស់គ្នាផាសមកតើមកអ្នកទាំងអស់គ្នាកន្លែង search ខាងក្រោមនេះប៊ូតុង search ក្រោមនេះអ្នកទាំងអស់គ្នាចុចមកអញ្ចឹងអ្នកទាំងអស់គ្នានេះលើនេះ search ឃើញ tag ឃើញ tag នេះ search បង្ហាញ tag ទាំងអស់ហ្នឹងហើយអញ្ចឹងពិសេសមែនតើអ្នកនរគ្នាលេងបារម្ភទៀតហើយលេងខ្វល់ទៀតហើយតាក់ទងទៅនឹងយើងចង់បាន tag ទៅលើវីដេអូពីនរណាគេម្នាក់អញ្ចឹងណាហ្នឹងហើយព្រោះពេលខ្លះយើងពិបាករក tag ដែរពេលខ្លះគឺមិនដឹងតែទៅ set tag មិនទេមិនដឹងតែពាក្យពេចន៍អីមិនអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងត្រូវការកម្មវិធីជំនួយអ្នកនរគ្នាណាហ្នឹងហើយអញ្ចឹងនេះគឺជា tag សម្រាប់វីដេអូទាំងមូលទាំងអស់តែម្ដងអញ្ចឹងវាមាន copy all វាមាន select copy select ហើយ deselect all អញ្ចឹងបើសិនបើយើងចង់បាន tag ទាំងអស់អូខេយើងcopy all ទៅយើងបាន copy tag ទាំងអស់ណាហ្នឹងហើយ copy select នេះจะមានន័យថា select tag ណាមួយយើងស្រឡាញ់ tag ណាមួយយើងយក copy អាហ្នឹងប៉ុន្តែជាទូទៅកុំយកទាំងអស់អ្នកទាំងអស់គ្នាណាយើងយកពាក្យណាមួយយើងយក tag ណាមួយដែលគិតថា tag ហ្នឹងសំខាន់ឬក៏ tag ហ្នឹងដែលជាតម្រូវការរបស់យើងពេលយកទាំងអស់វាអាចមានបញ្ហាដល់វីដេអូរបស់យើងអញ្ចឹងណាហ្នឹងហើយយើងយក tag ណាមួយដែលយើងចង់បានទៅអ្នកទាំងអស់គ្នាអញ្ចឹងងាយស្រួលមែនតើស្រួលអ្នកទាំងអស់គ្នាហ្នឹងហើយសម្រាប់កម្មវិធីមួយនេះគឺជំនួយយើងបានច្រើនហើយលឿនហើយការ copy ហើយយើងពេលយើងបង្ហោះទៅយើងដាក់កន្លែង tag ណាអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចស្វែងរកវីដេអូផ្សេងទៀតមកឧទាហរណ៍ថាយើងចង់បានវិធី grade នេះហ្នឹងហើយយើងចង់បានវីដេអូពេលយើងបង្ហោះវីដេអូបែបហ្នឹងអញ្ចឹងណាអញ្ចឹងតើមកអ្នកទាំងអស់គ្នាចុចកន្លែង share នេះមកនៅ copy ហ្នឹងអូខេចូលឡើងនេះតមកយើងត្រឡប់ក្រោយយើងនេះវិញយើងផាសទៀតយើង search ទៀតមកអ្នកនរគ្នាអូខេឃើញទេនេះគឺជា tag ទាំងអស់ហ្នឹងហើយ tag អូខេអ្នកនរគ្នាអញ្ចឹងសង្ឃឹមថាវីដេអូមួយនេះហើយកម្មវិធីមួយនេះជួយសម្រួលអ្នកនរគ្នាលឿនសម្រាប់ในការស្វែងរក tag ទៅលើវីដេអូណាមួយអូខេអ្នកនរគ្នាអញ្ចឹងវីដេអូនេះគឺមានប៉ុណ្ណឹងទេសម្រាប់បង្ហាញអ្នកនរគ្នាកលឹះខ្លីៗជួយសម្រួលហើយនឹងពលឿនក្នុងការរុញច្រានឬក៏ grow up ទៅលើវីដេអូរបស់យើងហ្នឹងហើយអញ្ចឹងពេលដែលយើងដាក់ tag ត្រូវពេលដែលយើងដាក់វីដេអូរៀបចំជាមួយនឹង tag ត្រូវទៅមានន័យថាវីដេអូរបស់យើងអាចផ្ទុះដែរមានអ្នកទស្សនាច្រើនមាន view ច្រើនហ្នឹងហើយកើន view កើនម៉ោងហើយកើន subscribe ទៀតហ្នឹងហើយអូខេអរគុណអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនេះអាចជួយអ្នកទាំងអស់គ្នាបានច្រើនក្នុងការឲ្យ YouTube របស់អ្នកទាំងអស់គ្នាគឺរីកចម្រើនអូខេអរគុណជួបគ្នាទៅវីដេអូក្រោយ